បាទទៅមិនរួចត្រូវលេខ80បាទគ្រប់ក្រុមបាល់ញាក់មួយសួតអីអេកូបាទមិនបាល់របស់មកទីអប់រំក្រុមកម្លាំងរបស់គ្នារបស់គាត់បញ្ជូនឡើងមកលើកាត់ដល់លើបាទគ្រប់អូខេច្បាស់ហើយមកវិញហ្នឹងយ៉ាងលេះទៀតបាទយ៉ាងលេះទៀតហើយបាទចូលទៅខាងតំបន់គ្រោះថ្នាក់របស់ប៉ែនណែនហើយបាទទីអប់រំគ្រប់ក្រុមបាល់ជាន់មួយចូលមកក្រោយវិញធ្លាក់មកក្រោយវិញបាទដើម្បីជួយកម្លាំងបាទបញ្ជូនឲ្យលេខ8 3គ្រប់ក្រុមបាល់យ៉ាងមិនដែរទៅរួចទេបាទបញ្ជូនឲ្យលេខ15 15យ៉ាងមិនដែរឃ្លៀបើបញ្ជូនលេខ15បាទលោកគ្រូនឹងហូតហ្នឹង2ឆ្នាំទៀតនឹងពេញមកអាយុអ្នកលេងអាយុ40នៅលេខបានមិនធម្មតាបាល់អាគុណនឹងហូតលេងបាល់ឲ្យតែមានអញ្ញាកណ្ដាលមានលឿនធ្វើជាលេងទេធ្វើជាកឡោឲ្យមានធ្វើឲ្យទៅឲ្យគោរពពីនៃដែលឆ្លត់តែស្គាល់ញាតស្គាល់ប្រភពវិញទេជាសួរសួរអាគ្មីគ្នាចឹងដែរមិនចឹងហើយយើងចូលតារាងយើងគោរពតារាងលេងបាល់ហ្នឹងមកទៅ19តែមកគេឲ្យគិតយូរអីយ៉ាងណាវាបើចេះតែចង់ស្អីបាល់គេផាក់គេផាក់ឯងបាល់រត់ចឹងឯងដើរចេញខាងនេះផាក់ចុងក្រោយគាត់ត្រូវផាក់សងវិញគាត់ដឹងដូចគ្នានោះ17 17សិនសិនគឺញ៉ៅរូបថតពីញ៉ៅញ៉ៅសិនអីកាត់យើងនេះមើលនឹងនោមចេះចាប់តែបាល់ហឹងចាប់ជាប់ណាស់ហើយតត់មួយតត់មួយយើងចាប់ល្អល្អអូហ្នឹងហើយចេះចេះកាត់យើងប្រមខ្លាយវាចាប់ឡើងបលឺហ្នឹងវាចាប់ទៅតែបន្តែវាមិនដែរសើបានលេងទេបាទមកមើលគ្នារបស់គាត់បាទអូឡើងមកហើយបើជួយមកឲ្យគ្នាប្រកបបន្តលេខ14កំពុងបើកាវិកិនក្រុមបោះលេខ19ទៅមិនរួចលេខ14មកបន្តនេះហើយនេះហើយទៅរួចទេបាទទៅមិនរួចទេបាទលេខ19ទូដូកំពុងបើកបន្តបាទមើលមួយបាទអធិរបស់គាត់មិនបានល្អបាទថាបានមកលើកទៅអូភីច្រឡំហែកភីចុះមកលើ25ទីគ្រប់គ្រងបន្តញ៉ាក់មួយញ៉ាក់ពីរបោះឲ្យ76 76កំពុងបើកមើលធិរបស់គាត់គឺកំឡាំងទេជួយដល់លេខ14សាធិក្រុមបាទ76ញ៉ាក់មួយបានតែជន់បាល់ឲ្យគេទៅលើ73 72អត់ទេកំឡាំងទៅខ្លួនឯងទៅទីទេមានតែណៅមានតែគាត់ទៅទីទៅខ្លួនឯងជន់បាល់លេងទៅហ្នឹងហើយវាអុយឡើងបាទរំព្រៀនអស់ថ្ងៃមុនបាទ76បានអុយមកអាចវាណាល់អុយជន់បាល់ទៅបាទអុយពន្ធាអលេងថាណាក៏លេងផុតហ្នឹងណាបាទគេលេងអញ្ចឹងហើយរត់ចង់អូអារត់ថ្ងៃយេទៀតមានរៀងទៀតរៀងអស់ដាថ្ងៃ2 2 3 ថ្ងៃអរគុណគោរពបន្តបាល់82 82បញ្ជូនណែជួបស៊ីបាល់បាល់បាល់អាយ៉ាចុះទៅដល់បាល់ទៅអាយ៉ាសុទ្ធជាសុទ្ធជាបច្ចេកទេសផងធ្វើអញ្ចឹងខាតទេផងខាតអឺច្រឡប់ហើយជួយ